អកន្លែងអត់ធ្វើខាងទឹកបើលើមុខភ្លើងបាទគឺជាបាទគេអឺទឹកគោធំបាត់ផងដាក់ความណៅតែនេះបាទរួមទៅគឺអត់ថាមិនសិនទេអត់អស់លុយពេញពេកជាងអីទេបាទដូចតែក្នុង YouTube ឃើញតែនៅគឺតែគេថាឃើញនៅទុកគេឥឡូវយើងមានដែរយើងក៏គាត់អាចធ្វើបានដែរបាញ់អូនេះទៅទឹកទេបាក់ទៅទេអេមក